សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាគឺព័ត៌មានផ្លែកៗឃើញគាត់ដើរទិញសំបកកង់ឡានក្នុងតម្លៃខ្ពស់បែរជានាំគ្នាថាគាត់ឆ្កួតមានអីក្រោយដឹងការពិតគឺញាក់សាញ់ចាបុរសជនជាតិស្បែកខ្មៅម្នាក់បានដើរទិញសំបកកង់ឡាននៅក្នុងតម្លៃថ្លៃពីមួយថ្ងៃទៅមួយថ្ងៃគាត់ចេះតែដើរប្រមូលទិញសំបកកង់ឡានជាច្រើនទៅគោទុកពេញផ្ទះរបស់គាត់ដោយសារតែការដើរប្រមូលទិញបានធ្វើឲ្យអ្នកជិតខាងរបស់គាត់មានការងឿងឆ្ងល់យ៉ាងខ្លាំងហើយមានអ្នកខ្លះបាននិយាយថាគាត់ពិតជាឆ្កួតហើយដែលទិញរបស់អត់ប្រយោជន៍នេះក្នុងតម្លៃពូបែបនេះបន្ទាប់ពីការប្រមូលទិញរួចគាត់បានជួលកូនជាង 2-3 នាក់មកធ្វើការឲ្យគាត់ចុងក្រោយគាត់បានកែច្នៃសំបកកង់ឡានទាំងអស់នោះទៅជាស្បែកជើងសម្រាប់លក់ឲ្យអ្នកស្រុកហើយលក់បានមួយគូ1ដុល្លារចុងក្រោយអ្នកភូមិបានស្ងើចសរសើរគាត់ថាជាមនុស្សម្នាក់មានគំនិតច្នៃប្រឌិតដែលបានកែច្នៃវត្ថុអត់ប្រយោជន៍ទៅជាមានប្រយោជន៍ហើយអ្នកដែលបាននិយាយថាគាត់ពិតជាឆ្កួតនោះបានបើកភ្នែកធំធំស្រឡាំងកាំងតែម្ដងដោយនឹកស្មានម្ដងថាគាត់មានគំនិតច្នៃបែបនេះចាគឺពិតជាល្អមែនទែនដែលគាត់មានគំនិតច្នៃប្រឌិតខ្ពស់បែបនេះចាដោយយកសំបកកង់ឡានដែលអត់ប្រយោជន៍មកច្នៃធ្វើជាស្បែកជើងដែលអាចលក់បានក្នុងតម្លៃមួយគូ1ដុល្លារផងដែរចាគឺថាក្នុងកង់ឡានមួយអាចច្នៃធ្វើជាស្បែកជើងប្រកបជាបានច្រើនគូហើយចាដូច្នេះហើយការទិញសំបកកង់ឡានរបស់គាត់នេះទោះក្នុងតម្លៃរៀងខ្ពស់បន្តិចមែនប៉ុន្តែការចំណេញរបស់គាត់គឺបានច្រើនលើសលប់តែម្ដងចាហើយក្នុងជីវភាពរស់នៅប្រចាំថ្ងៃយើងផងដែរបើសិនជារបស់ណាដែលយើងមើលទៅថាឈប់ប្រើការបើសិនជាយើងអាចនឹកឃើញច្នៃប្រឌិតរបស់នោះទៅជារបស់ប្រើប្រាស់ណាមួយដែលអាចយើងគិតថាធ្វើកើតគឺយើងអាចច្នៃវាទៅគឺកុំតាន់បោះចោលអីចាដូចជាបុរសនេះជាដើមគឺគាត់អាចច្នៃរបស់អត់ប្រយោជន៍ទៅជាមានប្រយោជន៍បានចាហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា